រណាគេខ្លះដែលឈប់ទិញ ChatGPT ហើយងាកមកប្រើ DeepSeek ដោយឥតគិតថ្លៃវិញហ្នឹងហើយដើមឆ្នាំ2025នេះចិនបានធ្វើឲ្យវិស័យបញ្ញាសិប្បនិម្មិតក៏ក្រើកដោយសារតែវត្តមាន DeepSeek មិនត្រឹមតែ DeepSeek ទេដែលចិនយកមកបំពេញមុខបំពេញមាត់នៅលើឆាកអន្តរជាតិក៏ប៉ុន្តែបន្តិចទៀតនឹងចិនក៏នឹងបង្កើតរបត់មួយថ្មីសម្រាប់វិស័យវិទ្យាសាស្ត្រមួយទៀតផងដែរនោះគឺការផលិតថ្នាំសម្រាប់ជំងឺមហារីកtrong video នេះខ្ញុំនឹងនិយាយអំពីអំណាចទុនរបស់ចិននៅក្នុងវិស័យបញ្ញាសិប្បនិម្មិតនិងវិទ្យាសាស្ត្រ DeepSeek គឺជារបត់មួយរបស់បញ្ញាសិប្បនិម្មិតដែលចិនអាចផលិតវាដោយអស់កម្រៃតិចតែប្រមាណ$6 លានអាមេរិកតែប៉ុណ្ណោះនិងមានសមត្ថភាពប្រហាក់ប្រហែលនឹងផលិតផលប្រទេសលោកខាងលិចដែរតែសំខាន់ជាងគេគឺការផ្ដល់សេវានឹងអត់គិតថ្លៃនោះទេយោងតាម Professor នៅឯសាកលវិទ្យាល័យ Peking បានលើកឡើងថាប្រទេសក្រីក្រនិងកំពុងអភិវឌ្ឍកំពុងតែស្រូបយកប្រយោជន៍នៃការប្រើប្រាស់ DeepSeek នេះជាពិសេសសម្រាប់ការរៀនសូត្រជាដើមកុំថាឡើយប្រទេសកំពុងអភិវឌ្ឍឬក៏ប្រទេសក្រីក្រសូម្បីតែខ្ញុំគឺជានិស្សិតកន្ទុករកដែលកំពុងរៀននេះក៏សប្បាយចិត្តខ្លាំងណាស់ដែរនៅពេលដែល DeepSeek ផ្ដល់សេវា AI ដោយឥតគិតថ្លៃបើប្រៀបធៀបជាមួយនឹង OpenAI បង្កើតឡើង10ឆ្នាំមុនហើយមានបុគ្គលិកប្រមាណ4500នាក់និងចំណាយទុនអស់$6.6 billion អាមេរិកបើ DeepSeek វិញបង្កើតឡើងកាលពីឆ្នាំ2023មានបុគ្គលិកតែ200នាក់តែប៉ុណ្ណោះនិងចំណាយទុនមិនដល់$10 លានអាមេរិកផងត្រង់ជើងនេះបានបញ្ជាក់យ៉ាងច្បាស់អំពីអំណាចទុនរបស់ចិនដែលបង្ហាញអំពីភាពជឿនលឿននិងទំនើបដែលសឹងនឹងវ៉ាហួសក្រុមហ៊ុនរបស់ប្រទេសលោកខាងលិចនៅខែវិច្ឆិកាកន្លងទៅនេះធនាគារដ៏ធំរបស់រុស្ស៊ីបានប្រកាសអំពី model AI ថ្មីជាមួយនឹងកូដរបស់ DeepSeek ដែលជាមូលដ្ឋានមួយវិញទៀតក៏ទោះបីជាទិន្នន័យដែលផ្ដល់ដោយ AI គឺជាទិន្នន័យដែលផ្ដល់ដោយម៉ាស៊ីនក៏ប៉ុន្តែម៉ាស៊ីននេះគឺជាមនុស្សទេដែលសរសេរកូដនិងដាក់ខួរក្បាលឲ្យវាអញ្ចឹងរាល់ទិន្នន័យដែល AI បានចេញវាអាចនឹងថាលំអៀងទៅកាន់អ្នកដែលសរសេរកូដនិងដាក់ខួរក្បាលវានឹងឯងដូចនេះកុំគិតថាខួរក្បាលម៉ាស៊ីនទាំងអស់នេះវាមិនចេះលំអៀងព្រោះបើយោងទៅតាមការស្រាវជ្រាវរបស់សាកលវិទ្យាល័យ Harvard AI អាចផ្ដល់ទិន្នន័យលំអៀងឲ្យយើងបានតាមរយៈការ train data អញ្ចឹងបើ AI ដែលផ្ដល់ទិន្នន័យឬក៏ចម្លើយឲ្យយើងនឹងគឺជាក្រុមហ៊ុនរបស់ប្រទេសលោកខាងលិចអញ្ចឹងប្រហែលជាចម្លើយឬក៏ទិន្នន័យទាំងអស់នោះអាចនឹងលំអៀងទៅកាន់គំនិតរបស់ប្រទេសលោកខាងលិចនឹងច្រើនដោយសារតែ DeepSeek នេះបានលើកមុខមាត់ចិនមិនតិចទេហើយធ្វើឲ្យ AI លោកខាងលិចខាតបង់ច្រើនដែរអញ្ចឹងហើយបានជាខែមុនលោកប្រធានាធិបតី Donald Trump បានប្រកាសថាចំណាយដល់$500 billion អាមេរិកដើម្បីអភិវឌ្ឍគម្រោង AI ដែលដឹកនាំដោយ OpenAI ហើយប្រទេសលោកខាងលិចជាពិសេសបារាំងដែលទើបនឹងរៀបចំកម្មវិធី AI Summit ក៏ចង់រៀបចំយន្តការគ្រប់គ្រង AI ដែរតែចាត់ដល់អីក្រុមហ៊ុនលោកខាងលិចជាច្រើនមិនគ្រប់គ្រងយ៉ាងណាមិញប្រទេសលោកខាងលិចបង្ហាញពីភាពព្រួយបារម្ភនៃការប្រើប្រាស់ DeepSeek ដែលអាចប៉ះពាល់ទៅដល់ privacy ក៏ប៉ុន្តែវាមិនមែនជាករណីប្លែកទេព្រោះការដែល TikTok ហើយនឹង 5G ល្បីកាលពីជំនាន់នោះគេប្រើក្បាច់យ៉ាងដែរក្រឡេកទៅមើលវិស័យវិទ្យាសាស្ត្រវិញចិនគឺជាប្រទេសធំជាងគេក្រៅសហរដ្ឋអាមេរិកក្នុងការអភិវឌ្ឍថ្នាំថ្មីហើយបើយោងទៅតាមការចេញផ្សាយរបស់ The Economist ចិនកំពុងធ្វើការផលិតថ្នាំដែលមានបច្ចេកវិទ្យាល្អនិងមានតម្លៃធូរជាងដៃគូប្រកួតប្រជែងរបស់គាត់ទន្ទឹមនេះរដ្ឋាភិបាលចិនបានផ្ដោតឬក៏ផ្ដល់អាទិភាពទៅដល់ការអភិវឌ្ឍ Biotech នេះអស់រយៈពេលជាង20ឆ្នាំហើយដោយសារតែធនធានគ្រប់គ្រាន់តាំងពីលុយផងតាំងពីមនុស្សបកកាយច្រើនផងចិនបានដើរឆ្ងាយចេញពីការចម្លងថ្នាំពីប្រទេសលោកខាងលិចហើយមួយវិញទៀតអំឡុងឆ្នាំ2021ទៅឆ្នាំ2024ចំនួនថ្នាំចិនក្នុងការអភិវឌ្ឍគឺកើនឡើងគុណនឹង2ចំនួន4301កាលពីឆ្នាំ2023ប្រភេទថ្នាំមហារីកមួយប្រភេទរបស់ចិនត្រូវបាន FDA នៅឯសហរដ្ឋអាមេរិកបានអនុញ្ញាតឲ្យលក់ក្នុងទីផ្សារប៉ុន្តែតម្លៃវិញគឺថ្លៃគុណនឹង30ដងនៅឯប្រទេសចិនក្នុងនេះវាគ្មានខុសអីពី DeepSeek នោះទេដោយសារតែការអភិវឌ្ឍវិស័យថ្នាំនៅឯប្រទេសចិនគឺគេផ្ដោតទៅលើតម្លៃសមរម្យនិងល្បឿនលឿនចុះអ្នកស្ដាប់វិញយល់ឃើញយ៉ាងណាដែរក្រៅពីងារជាប្រទេសមហាអំណាចសេដ្ឋកិច្ចក្នុងពិភពលោកតើប្រទេសចិនអាចក្លាយទៅជាអ្នកអភិវឌ្ឍវិស័យវិទ្យាសាស្ត្រឈានមុខគេដែរឬទេសូមជួយ comment ពីលោក